បងប្អូនកលេចមើលលក្ខណៈរបស់គណៈបកទាំង3ក្រុមនឹងមើលគណៈបកកាន់អំណាចគេមិនដែលគិតដល់បុគ្គលនឹងថាជាបុគ្គលអាក្រក់យ៉ាងម៉េចទេឲ្យតែមនុស្សនឹងចេះរកសញ្ញាឆ្នោតឲ្យគេចេះការពារគេគឺគេអាចរាប់រកគេអាចចាត់ទុកថាជាក្រុមគេបានហើយហើយបើគេមកតាក់ទាញអ្នកដតីឲ្យចូលក្រុមគេគឺគេឲ្យតំណែងឲ្យតួនាទីឲ្យអ្វីៗដែលជាផលប្រយោជន៍ផ្ទាល់ខ្លួនហើយបង្ហាញអំពីអំណាចកាលណាចូលក្រុមគេនឹងគេអាចធ្វើនេះឬធ្វើនោះដែលការធ្វើនេះឬធ្វើនោះនឹងជាទូទៅគឺអំណាចរំលងច្បាប់គឺគេនិយាយថាមានខ្សែមានលហក្រុមរបស់គេនេះគឺជាសកម្មភាពលើកទឹកចិត្តឲ្យមនុស្សចេះធ្វើអាក្រក់យ៉ាងតិចបំផុតបើបងប្អូនចូលគណៈបកប្រជាជនបងប្អូនយ៉ាងហោចណាស់ក៏បងប្អូនសំងំចំពោះអំពើអាក្រក់មិនហ៊ានហាមាត់ដែរបើមិនចូលរួមប្រព្រឹត្តជាមួយគេក៏យ៉ាងហោចបំផុតសំងំអត់ហ៊ានមាត់ទេពីព្រោះតែមាត់រឿងដល់ខ្លួនគណៈបកប្រជាជនឲ្យតែមកតាក់ទងជាមួយនឹងគណៈបកដតីទៀតដើម្បីឲ្យចូលទៅគណៈបករបស់ខ្លួនគឺដឹងតែពីឲ្យតំណែងឲ្យតួនាទីហ្មងនិយាយតែពីរឿងហ្នឹងពីរឿងផលប្រយោជន៍ពីរឿងអំណាចរបស់អ្នកឯងដែលមាននិយាយពីរឿងខ្សែលហគេនិយាយអំពីរឿងផលប្រយោជន៍ផ្ទាល់ខ្លួនតែឲ្យបុគ្គលដែលគេតាក់ទាញហ្នឹងចង់បុគ្គលហ្នឹងជាអ្នកជិះជាន់រាជចង់បុគ្គលហ្នឹងជាមនុស្សអាក្រក់ឲ្យតែគេប្រើបានដោយអាចរឹមមិនជាដើមគេយកគេអត់មានខ្វល់ថាបុគ្គលហ្នឹងមិនស្មោះត្រង់ចំពោះគេទេប៉ុន្តែឲ្យតែក្នុងពេលដែលកាន់អំណាចហ្នឹងគេខ្លាំងអញ្ចឹងគឺបុគ្គលហ្នឹងនៅបម្រើគេគេអត់គិតសម័យថានៅពេលដែលគេអស់អំណាចបុគ្គលហ្នឹងនឹងរត់ចោលគេទេគេអត់ត្រូវការមនុស្សដែលស្មោះត្រង់ទេគេត្រូវការមនុស្សដែលខ្លាចនៅក្នុងកលតិសៈដែលគេមានអំណាចហ្នឹងគឺថាអ្នកឯងបម្រើរកសលឹកឆ្នោតឲ្យខ្ញុំបានគឺខ្ញុំចាត់ទុកអ្នកឯងជាក្រុមខ្ញុំហើយនេះគឺជាសកម្មភាពលើកទឹកចិត្តឲ្យមនុស្សធ្វើសេចក្តីអាក្រក់បើមនុស្សល្អបងប្អូនយ៉ាងហោចបំផុតគាត់នៅស្ងៀមពេលដែលគេធ្វើអំពើអាក្រក់អត់ហ៊ាននិយាយទេព្រោះអីព្រោះខ្លាចខ្លាចមានរឿងដល់ខ្លួនអញ្ចឹងគណៈបកមួយហ្នឹងគឺជាគណៈបកលើកទឹកចិត្តហ្មងឲ្យមនុស្សប្រព្រឹត្តអំពើអាក្រក់ហ្មងមកនិយាយតាក់ទាញគឺដឹងតែតំណែងតួនាទីហើយខូចបណ្ណាក៏ដោយឲ្យតែគ្នាគេគឺថាគេដោប្រវល់បើថាច្បាយខេតនឹងខូចដោពីខេតនឹងទៅដាក់ខេតមួយទៀតអត់មានយកឲ្យទៅដាក់គុកដាក់ច្បាក់អីទេអញ្ចឹងឲ្យតែគ្នាគេហេតុអីបងគេមិនដាក់គុកដាក់ច្បាក់បាត់សលឹកឆ្នោតរបស់គេរបៀបធ្វើការបែបហ្នឹងគឺជារបៀបនៃការលើកទឹកចិត្តឲ្យមនុស្សធ្វើសេចក្តីអាក្រក់ចំណែកគណៈបកសង្គ្រប់ជាតិវិញគណៈបកប្រជាជនមានពេលខ្លះបងប្អូនចង់ធ្វើសេចក្តីល្អដែរប៉ុន្តែគណៈបកសង្គ្រប់ជាតិហ្នឹងវាឆ្លៀតឱកាសដល់ពេលវាឆ្លៀតឱកាសគណៈបកប្រជាជនគិតថាបើអញធ្វើចំណាញ់ហើយអញ្ចឹងមិនធ្វើជួនកាលមិនធ្វើហើយងាកមកខំអាគណៈបកសង្គ្រប់ជាតិនឹងទៀតពេលពូហែងវាខូចដែរអញចង់ធ្វើល្អហែងមកឆ្លៀតឱកាសឧបមាថាគណៈបកប្រជាជនចង់ដោះស្រាយបញ្ហាកម្មកររោងចក្រគណៈបកសង្គ្រោះជាតិហ្នឹងបើមិនបានចូលរួមបដកម្មចូលរួមតវ៉ាក៏គេធ្វើលិខិតមួយដែរដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងមើលឃើញថាគេហ្នឹងគឺជាអ្នកជំរុញឲ្យគណៈបកប្រជាជនធ្វើអញ្ចឹងគណៈបកប្រជាជនចង់ដោះស្រាយក៏ឈប់ដោះស្រាយអញក្តៅពីព្រោះអញអ្នកធ្វើរួចហើយហែងអ្នកយកប៉េហែងអ្នកយកល្អដល់តែយូរយូរក្តៅចង់ងាកមកខំអាពួកសង្គ្រោះជាតិហ្នឹងវិញអាត្រង់ហ្នឹងអ្នកខ្ញុំនិយាយថាគណៈបកសង្គ្រោះជាតិមនុស្សចង់ធ្វើល្អហើយវាធ្វើសកម្មភាពរុញច្រាន
ឲ្យមនុស្សនឹងអត់ធ្វើសេចក្តីល្អនេះគឺជារបៀបរបបលក្ខណៈរបស់គណៈបកសង្គ្រោះជាតិគឺជំរុញមកអាមនុស្សចង់ធ្វើល្អក៏ធ្វើល្អមិនកើតគឺជំរុញឲ្យមនុស្សនឹងងាកទៅធ្វើអាក្រក់វិញមកបើគណៈបកកាន់អំណាចលើកទឹកចិត្តមកឲ្យតែគ្នាអញអាក្រក់មិនក៏ដោយអញមិនយកឲ្យចេញទេខ្លាចបាត់ស្លឹកឆ្នោតដល់គណៈបកសង្គ្រោះជាតិវិញធ្វើសកម្មភាពគៀបសង្កត់មកឲ្យមនុស្សនឹងចង់ធ្វើសេចក្តីល្អហើយនឹងអញធ្វើមិនកើតមកក្តៅចិត្តមកដល់ពេលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអ្នកខ្លះបងប្អូនជាមនុស្សជាប់លោកធម៌ជាពិសេសគឺអញប៉ុន្តែដល់ពេលគាត់ស្ដាប់យើងគាត់ដឹងថាយើងល្អគាត់វាមិនទាន់ជ្រះអញទេមនុស្សដែលអញធំណាប៉ុន្តែដល់ពេលមកចូលគណៈបកសម្ព័ន្ធរៀនធ្វើគេដែរធ្វើជាល្អធ្វើជាស្អីគេដែររៀនដំបូងដែរចង់ឲ្យគេសរសើរថាខ្លួនឯងហ្នឹងវាល្អដែរប៉ុន្តែសារជាតិហ្នឹងនៅអាត្មានិយមវាមិនទាន់អស់ទេនេះសូមបញ្ជាក់ឲ្យឃើញថាអតិពលរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលើកទឹកចិត្តឲ្យមនុស្សធ្វើសេចក្តីល្អអាមនុស្សវាប្រងល្អរួចហើយគ្រាន់តែស្លាប់យល់វាមកវឹងហ្មងប៉ុន្តែអាមនុស្សមានភាពអាត្មានិយមក៏ដោយអ្នកខ្លះបងប្អូនដល់ពេលចង់ឲ្យម្ដាយឪពុកខ្លួនមកធ្វើការជាមួយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យព្រោះខ្លួនយល់ថាល្អខំប្រឹងជំរុញម្ដាយឪពុកនឹងមកតែម្ដាយឪពុកនោះអត់ទាន់យល់ទេប៉ុន្តែដល់ពេលមកចូលរួមជាមួយយើងទៅគាត់ឃើញគេវោកវាស់វោកវាស់អញ្ចឹងទៅគាត់ក៏ទៅជាមួយនឹងគេទៅអាប្រងអាក្រក់សោះអាត្មានិយមសោះដល់ពេលមកចូលសម្ព័ន្ធរៀនធ្វើដែរលាក់អំពើអាក្រក់របស់ខ្លួននឹងຕົកម្ដុំសិនហើយក៏វាជាសម្ពាធឲ្យតែឃើញ LDP ទៅដល់ណាគឺពួកអាខូចខូចនឹងស្ងាត់ហ្មងប៉ិនមុននឹងស្ងាត់ទៅបងប្អូនកាត់គ្នាមួយឆ្អែតណាគេថាសាកគ្នាបន្តិចបានដឹងកម្លាំងសាងដល់ពេលមកដុំភូមិនឹងមកដុំតុកកាហ្វេនឹងនិយាយវាមិនដាច់ឈ្នះ LDP សោះដល់ពេលអញ្ចឹងឲ្យតែឃើញ LDP ទៅកេះគ្នាបិបប៉ិនមុននឹងកេះគ្នាហ្នឹងដាក់គ្នាប្រមាណក្រាំងហើយសឹកតែអញ្ចឹងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលើកទឹកចិត្តឲ្យមនុស្សធ្វើទឹកដីល្អផងបង្ក្រាបអំពើអាក្រក់ឲ្យវារួញផងបងប្អូនណាការនិយាយដោយខ្វះហេតុផលដើម្បីគាំពៀសេចក្តីសន្និដ្ឋានរបស់ខ្លួនគឺជាទង្វើរបស់មនុស្សថោកទាបថាយកដោយកឹមសុខានេះថាហ្មងយើងជាអ្នកប្រជាធិបតេយ្យយើងជាអ្នកស្នេហាជាតិអីចឹងហ្មងថាហ្មងមិនចាំបាច់មានហេតុផលដើម្បីគាំពៀការសន្និដ្ឋានរបស់ខ្លួនទេសម្រាប់ពួកយើងវិញតែយើងនិយាយអីអត់ដែលភ្លេចហេតុផលទេពីព្រោះយើងច្បាស់លាស់ក្នុងខ្លួនថាការធ្វើសេចក្តីសន្និដ្ឋានដោយខ្វះហេតុផលដើម្បីគាំពៀសេចក្តីសន្និដ្ឋានរបស់ខ្លួនអានឹងបថោកខ្លួនឯងទេខ្ញុំថាគណៈបកប្រជាជនលើកទឹកចិត្តអត់អោនចំពោះអំពើក្រក់ឲ្យតែគ្នាអញហែងអាក្រក់មិនក៏ឲ្យអញមិនចោលហើយនេះខ្លាចបាត់លក្ណោតអស់មកគ្រួសារហែងទៅហែងចេញពីអញទៅបាត់លក្ណោតអញ្ចឹងសុំកលុំជាមួយហែងខូចកន្លែងនេះអញដកយកទៅដាក់កន្លែងនោះធ្វើមិនក៏ដោយហែងពុកឲ្យលួយជាមួយអាណត្តីប្រជាប្រដ្ឋស្អប់មិនក៏ដោយតែកុំហែងក្បត់អញតែប៉ុណ្ណឹងនឹងគឺជាសកម្មភាពលើកទឹកចិត្តឲ្យមនុស្សធ្វើសេចក្តីក្រក់ដល់ពេលគណៈបកសង្គ្រោះជាតិវិញអាមនុស្សផងធ្វើល្អហើយហែងកេងចំណាញ់ពេកអាអញខ្ជិលធ្វើហ្មងអញ្ចឹងងាកមកធ្វើសេចក្តីអាក្រក់វិញដល់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យមនុស្សអាត្មានិយមមិនទាន់ជាមនុស្សល្អទេដល់ពេលចូលមកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគាត់ឃើញគេឈូឆរក្នុងរឿងអ្នកដតីគាត់រៀនធ្វើដែរលាក់អភិបអាត្មានិយមម្ដុំសិនហើយជះអតិពលទៅដល់ពួកអំពើក្រក់ទាំងឡាយឲ្យតែឃើញសម្ព័ន្ធទៅគឺថាភ័យហ្មងកុំថាតែរស់នៅផ្ទះក្បែរគ្នាសូមបីតអ្នកផ្សាយធោះសូមបីតអង្គការសង្គមស៊ីវិលឲ្យតផ្សាយមានការតេចូលហើយលហើយគូតរហូតចេះតមានអារម្មណ៍ថាតិច LDP តេចូលទៅលហើយគូតរហូត
ដូចមន់អញ្ចឹងហេងលហើយគូតរហូតទៅហោះផងតែលងាវវាដោយអត់ទុកចិត្តឯងសម្ព័ន្ធមកឥឡូវតិចសម្ព័ន្ធមកឥឡូវដល់ពេលអញ្ចឹងនិយាយអាក់អឺអាក់អឺលែងសូវហ៊ាននិយាយអារឿងអំពើអាក្រក់ដូចថាបាចសាច់ទៅមកជីសៃលែងដៃណាលែងហ่ะរៀងដូចអញើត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 នេះសរបញ្ជាក់ឲ្យឃើញថាសកម្មភាពរបស់គណៈបកសម្ព័ន្ធដើម្បីជាតបតាជះអតិពលទៅលើអំពើអាក្រក់មិនមែនខ្ញុំនិយាយដើម្បីអួតខ្លួនឯងទេខ្ញុំគ្រាន់តែគូបញ្ជាក់ដោយបញ្ជាក់ជាមួយនឹងហេតុផលចំពោះសេចក្តីសន្និដ្ឋានរបស់ខ្ញុំចំពោះគណៈបកទាំង3បងប្អូនមើលថាតើសេចក្តីសន្និដ្ឋាននឹងវាមានហេតុផលសមរម្យដែរឬទេដោយយើងច្បាស់ថាខ្លួនយើងធ្វើសកម្មភាពអញ្ចឹងត្រូវដែលខ្ញុំនិយាយថាក្នុងនាមជាអ្នកបដិវត្តមួយបងប្អូនការធ្វើសេចក្តីសម្រេចចិត្តមិនផ្អែកទៅលើចំនួនទេប៉ុន្តែផ្អែកទៅលើមនសិការរបស់ខ្លួនបងប្អូនណាគ្រាន់តែខ្ញុំចេញមកពីគណៈបកសំរងស៊ីហ្នឹងមានមនុស្សខ្លះមកចូលរួមជាមួយយើងឆ្លោះគ្នាក្នុងក្រុមរួចស្រាច់ហើយពីរឿងខ្ញុំនិយាយរឿងសាសនាហើយនឹងរឿងខ្ញុំដៀលថារះល្ងងឥឡូវស្មតិចហើយអារឿងសាសនាហើយរះល្ងងហ្នឹងពួកខ្ញុំនិយាយរាល់ថ្ងៃមិនកើតចេញមកពីគណៈបកសំរងស៊ីបងប្អូនទៅស្ដាប់អូពាក្យខ្ញុំថារះល្ងងហ្នឹងធ្ងន់ណាស់ប្រតិកម្មណាស់តែខ្ញុំមកញឹមមកបងប្អូនហេតុអីបានខ្ញុំមកញឹមគេថាបណ្ឌិតឃើញទុកមិនទាន់ដល់យកបល់គិតទុកពីចម្ងាយលោកដល់ទុកនោះមកដល់កាយមុខនៅប្រព្រៃអត្តស្លុតមនុស្សដែលខុសគេព្រោះហេតុ3យ៉ាងទី1ដឹងតែខ្លួនធ្វើនឹងត្រូវគេកំពុងតែគិតនឹងខុសដឹងតែអញ្ចឹងទី2ពេញចិត្តនឹងភាពខុសគេរបស់ខ្លួនចង់ដូចអាណារឈាមម៉ែអញក៏ចង់ដូចគេដែរអញមិនចង់រស់នៅច្រឡំគេច្រឡំឯងទេអញចង់ខុសគេនឹងដែរចង់មកពេញចិត្តដល់ទី3បំមាលមើលថាឧបសគ្គអីខ្លះពេលដែលអញខុសគេអញ្ចឹងគេជេរគេវាយប្រហាបើប៉ុណ្្នឹងស៊ីផុយអ្ហាដោយអត់មានបញ្ហាអីទេអ្ហាយើងនៅតែដើរឆ្កែនៅតែព្រុសគំនិតយើងខុសគេធម្មតាទេគេវាយប្រហាអញ្ចឹងប៉ុន្តែដល់យើងឈរលើសច្ចៈចុងក្រោយបំផុតតែឯងចាំមើលដួលរេលអញណាអត់ចង់ប្រកួតលបែងទូចទូចទេអ្ហាអញចង់ធ្វើតែអាលបែងណាដែលគេថាធ្វើមិនកើតភ្នំណាគេប្រកួតឡើងគ្រប់គ្នាឡើងរួចអញអត់ចង់ប្រកួតទេគេថាភ្នំព្រះសម័យហ្នឹងអាមាជីវិតឲ្យអត់មានអាណាឡើងរួចអឺអញចង់អាហ្នឹងខ្មែរហ្នឹងគេថាគោះមិនល្បើគេអត់ទុកអញបើអញទៅធ្វើដើម្បីប្រយោជន៍ផ្ទាល់ខ្លួនណាអញថាបរាជ័យមែនប៉ុន្តែអញទៅធ្វើដើម្បីប្រយោជន៍គាត់ណាគ្រាន់តែរងចាំពេលវេលាទេភ្នំហ្នឹងគេថាឡើងមិនរួចទេអូខេមិនអីទេអញមិនទាន់ថាឡើងមិនរួចឬរួចទេសុំអញដើរមើលភ្នំសិនណាអញបើមើលចម្រាក់ថ្មសិនអញមើលសិនមើលរួចអញថាឡើងរួចខ្មែរហ្នឹងគេថាគោះមិនបានទេអញដើរមើលសិនណាអញមើលទៅថាបើធ្វើដើម្បីប្រយោជន៍ផ្ទាល់ខ្លួនអញណាមិនរួចមែនប៉ុន្តែធ្វើនេះដើម្បីប្រយោជន៍គាត់ណាគេមិនយល់ពីយើងអត់សំខាន់ទេណាសំខាន់តែអញយល់ពីខ្លួនអញអត់ថាអញពិតជាធ្វើដើម្បីគេមែនអត់បន្តិចទៀតទេគង់តែគេយល់ទេដោយហេតុអញ្ចឹងបងប្អូនយើងដើរយ៉ាងរំភើយនៅលើផ្លូវដែលយើងខុសគេរំភើយមកទី1ដឹងថាយើងត្រូវគេខុសទី2អញក៏ចង់ដូចគេដែរឈាមម៉ែអញសប្បាយចិត្តណាកើតមកខុសគេដល់ទី3ឧបសគ្គបើអញខុសគេមិនថាគេជេរងាប់អាណាជេរអញមនុស្សរយងាប់អាលោយអាអ្នកអញខុសគេអាស្រុកខ្មែរអាលោយអាសប្បាយចិត្តអត់ចង់ដូចអាណាទេដល់តែយើងអញ្ចឹងបងប្អូនដើរឲ្យប្រយហ្មងដើរតែដឹងថាគេជេរតាមក្រោយអញប៉ុន្តែអត់ហ៊ានជេរចំមុខទេអញដឹងហ្មងឈាមម៉ែអញលោយហេបាយហេខុសគេហ្មងជន់ផែនដីពួកអាឈាមថោកគឺផ្ទៀងហ្មងឯងញ័រសាច់ឃើញមុខអញទៅអាអញ្ចឹងហ่ะបាយចិត្តអញ្ចឹងបងប្អូនដល់ពេលអ្នកខ្លះបដៅកូន
កុំធ្វើឲ្យខុសគេឲ្យវាច្រឡំគេច្រឡំឯងខ្ញុំអត់ចង់ច្រឡំគេទេម៉ែខ្ញុំមិនចង់ច្រឡំគេទេមនុស្សច្រឡំគេហ្នឹងមនុស្សរយតាម៉ែនឺរយម៉ែឯងមិនបដៅកូនឲ្យទៅជំនឺរយចឹងសំខាន់ណាឲ្យខុសគេអាត្រឹមត្រូវហីកូនឯងកាណាទាល់តែ100តុក100អីចេះចេះណាគេធ្វើអញ្ចឹងពេញភូមិម៉ែកូនខ្ញុំថាម៉ែអាយើងវាអត់លុយបើយើងអត់លុយចុះឯតាស៊ីវិលបានហើយម៉ែហៅបងប្អូនយើងស៊ី5តុកឲ្យចប់ហើយកុំឲ្យជាពាក់បំណុលគេកូនឯងធ្វើចឹងកំាស់គេកូនធ្វើឲ្យច្រឡំគេអត់មានច្រឡំពីណាទេម៉ែបើមានលុយជាកាដែរតែបើអត់ម៉ែអើយចុះឯតាស៊ីវិលទៅកុំឲ្យម៉ែជាពាក់គេហេកូនឯងធ្វើចឹងកំាស់គេអត់មានកំាស់ទេម៉ែខ្ញុំធ្វើមកត្រឹមត្រូវអាណាគេថាអីថាទៅមិនចង់ឲ្យម៉ែយកមុខយកមាត់រួចហើយគេទៅទៀះបាត់ដាក់ដេកយំជាពាក់បំណុលគេម៉ែខ្ញុំធ្វើចឹងទេស្អីដែលយើងយល់ថាត្រូវប្រុចត្មងអ្នកដឹកនាំទាំងឡាយអត់មានផ្អែកទៅលើមតិភាគច្រើនឬភាគតិចដើម្បីធ្វើការសម្រេចចិត្តឡើយប៉ុន្តែផ្អែកទៅលើមនសិការរបស់ខ្លួនបងប្អូនណាខ្ញុំចេញមកព្រាមខ្ញុំថាវិញអញតើតងប់ក៏ដោយអញឆ្លោះរឿងសាសនាតងប់ពីព្រោះអញមើលសភៅអញយល់ថាពុទ្ធមិនមែនបង្រៀនសាសនាទេសាសនាបាត់គ្រឹះរបស់វាជឿពុទ្ធបង្រៀនឲ្យកើតសទ្ធាអញ្ចឹងបានខ្ញុំនិយាយថាពុទ្ធនេះមេរៀនរបស់ព្រះអង្គមិនត្រឹមតែមិនមែនជាសាសនាទេថែមទាំងព្រះអង្គមានបំណងបំបែកសាសនាទៀតកំចាត់សាសនាចោលត្រាស់ដឹងមេរៀនរបស់ព្រះពុទ្ធជាមេរៀនត្រាស់ដឹងអញ្ចឹងបានព្រះពុទ្ធលោកសម្ដែងថាតថាគតមិនដែលហៅអ្នកមកជឿទេមកស្ដាប់មកគិតមកត្រិះរិះមកពិចារណារួចហើយរឿងធម៌រឿងអាដែលតថាគតសម្ដែងមិនត្រូវទុកឲ្យមានសេចក្តីសង្ស័យឡើយបើកូនយល់ថាមិនត្រឹមត្រូវមិនច្បាស់លាស់កូនត្រូវតែសួរត្រូវតែសួររហូតដល់កើតសទ្ធានឹងមិនបបែកសាសនាបងប្អូនសាសនាជឿហ្នឹងហើយនេះពង្រៀនឲ្យអស់ជំនឿហ្នឹងដល់ខ្ញុំច្បាស់កន្លែងហ្នឹងហើយបងប្អូនឆ្លោះជាមួយខ្ញុំក្នុងគណៈបព្វណ្ណាក៏ដោយខ្ញុំថាអញត្រូវតែនិយាយរឿងសាសនាអញមិនមែនអ្នកដឹកនាំដូចគេដូចឯងដូចសំរៀងស៊ីដូចកឹមសខានិងអ្នកដឹកនាំក្នុងប្រវត្តិសាស្ត្រខ្មែរទេធ្វើនយោបាយលោតអត់រួចពីប្រយោជន៍ផ្ទាល់ខ្លួនខ្លាចគេថាអញអត់រវល់ទេក្នុងនាមជាអ្នកជួយអញខុសគេចឹងអញនិយាយមកត្រូវបងប្អូនណាទីបំផុតតែយ៉ាងតិចបំផុតតែក៏បានផ្ដល់ឱកាសឲ្យសត្វដែលមានឧបនិស្ស័យងើបផុតពីជំនឿសាសនាដែរយ៉ាងតិចបំផុតតែក៏បានមនុស្សមួយចំនួនដែរកុំឲ្យគាត់ចំណាយលុយឥតប្រយោជន៍បងប្អូនអណិតតែបងប្អូនណាត់ណាម៉ែគេម៉ែយើងនិយាយគេនិយាយយើងបងប្អូនឲ្យលុយគាត់ដែរឲ្យបន្តិចតួចតែមជុលខ្ទាស់ខ្ទាស់4 5កន្លែងខ្ទាស់ឲ្យក្នុងអាចោថងយាមមកបោកយកទៅបានបើថាចោប្លន់ណាសឹងថាដោះមជុលខ្ទាស់គាត់កន្លះម៉ោងដោះមិនអស់ទេណាតែមកនិយាយគាត់ត្រូវគាត់ជឿគាត់ដោះឲ្យត្មងឲ្យត្មងខ្ញុំចេះតែនឹកក្នុងចិត្តអូយបើគាត់យល់ក្តៅងាប់ហ្នឹងដើរតាមទៅយកលុយគាត់មកវិញហ្នឹងបងប្អូនហើយបើប៉ុនណាតើតាមានលុយបានធ្វើប៉ុនកើតទៅបងប្អូនតាអាចារ្យធ្លាក់នរោបុនគេហ្មងតាអាចារ្យមិនដែរចូលលុយទេមិនដែរចេះចូលលុយទេតាអាចារ្យបងប្អូនបើប៉ុនណាធ្វើនឹងលុយតាអាចារ្យធ្លាក់នរោបុនគេមិនដែរចូលលុយទេដេកស៊ីនឹងនងត្មងបងប្អូនខ្ញុំណាបាត់គ្រាប់ភ្នែកចិត្តទេបងប្អូនឃើញខ្មែរបោកគ្នាឯងអញ្ចឹងខ្ទេចអស់ហើយគេកំទេចយើងមិនឆាប់អលាយដូចខ្មែរកំទេចខ្លួនឯងទេខ្ញុំមើលមើលសោកសៅហើយថាអញត្រូវតែនិយាយរឿងសាសនាហើយចង់ថាម៉េចក្រោយខ្ញុំនិយាយរឿងសាសនាមកដល់ពេលនេះបងប្អូនខ្ញុំសឹងប្រើពាក្យថាហួសពេលហើយអូនចង់ខ្ទប់អញទៅមួយទេមុនណាគេចង់និយាយថាម៉េចទេគេថាខ្ញុំនឹងបំផ្លាញសាសនាថ្មិលអត់សាសនាផងស៊ីឆ្កែគេផងស៊ីឆ្កែគេចោទថាឆ្កែឈួតដើម្បីឲ្យប្រជាពលរដ្ឋជួយវាយមិនថាហួសពេលហើយឥឡូវមានអ្នកជួយការពារច្រើនហើយដឹងហើយ
ចឹងបានខ្ញុំថាបងប្អូនណាតួនគេនិយាយថាយើងទូចយើងកប៉ិចកប៉ុកគេមិនចាប់អារម្មណ៍23វត្ថុគេថាគេមិនចាប់អារម្មណ៍តួនឱកាសគេថាយើងទូចគេនៅធ្វើធំណាគេវាអឺថាយើងទូចបងប្អូនស្ដាប់ទៅស្ដាប់ទៅមានឱកាសស្ដាប់ប្រយ័ត្នតែគេថាយើងធំគេប្រយ័ត្នហ្នឹងណាបងប្អូនលែងបានស្ដាប់ហើយឥឡូវនេះស្ដាប់ឲ្យហើយទៅតួនគេថាយើងទូចស្ដាប់ទៅស្ដាប់បច្ចេះខ្ញុំទៅផ្ទះវិញហើយម្ចាស់ថ្លៃកុំឈ្លោះមួយរយោហ្នឹងស្ដាប់ទៅវាគ្មានចេះខ្ញុំទេស្ដាប់ទៅឲ្យដឹងថាគេនិយាយអីបន្តិចទៀតតើគណៈបកសង្គ្រោះជាតិនឹងវាលំវាលាយទៅណាបងប្អូនយើងវាទៅជាខ្លាំងណាគេប្រិតគេប្រៀបយើងហើយហើយអាគណៈបកសង្គ្រោះជាតិហ្នឹងតើវាអន់ណាតើវាដឹងថាវាទៅមុខអត់រួចហើយវាអោបជាមួយគណៈបកប្រជាជនហើយហើយតើអោបគណៈបកប្រជាជនហើយយើងនឹងធ្ងន់ណាបងប្អូនណាតើពីរអ្នកនឹងត្រូវគ្នាយើងប្រកាច់វិលក្បងណាបងប្អូនណាសំរងស៊ីផងអីក៏ហ៊ានធ្វើដែរនៅក្នុងណាបងប្អូនពួកហ្នឹងវាថាម៉េចទេវាថា LDP យើងគណៈបកទូចកំបាច់កំបុកខ្ញុំថាអញទទួលស្គាល់ថាគណៈបក LDP តូចបើនិយាយពីតូចពីធំណាអានឹងត្រូវមែនហើយនិយាយយ៉ាងត្រូវហើយប៉ុន្តែអញចង់សួរអាណាលាយមុនណាមើលឯងគិតបន្តិចមើលអាណាលាយមុនណាសម័យបន្តិចមើលទៅថ្ងៃក្រោយអាណាលាយមុនអាធំមិនអាទូចអញមើលតាណាហើយតាណាលាយមក LDP ដូចងាយទេអបើអាបើធំមើលទូចមែនប៉ុន្តែបើនិយាយពីអាណាលាយមុនសឹងភ្នាល់ហ្មងអបើហ៎LDP ឆោលើការប៉ិតណាទូចមែនប៉ិនទៅបិចចឹងដំមកបែកទេណាហែងធំមែនប៉ិនដំតកោឲ្យឆោលើការបោកប្រាស់ណាអលីយបងប្អូនចឹងមកគេថាឲ្យយើងថាគណៈបកសម្ព័ន្ធទូចបងប្អូនសួរត្រឡប់ទៅវិញសួរថាឥឡូវបើនិយាយពីទូចចង់មែនប៉ិនឲ្យគិតបន្តិចមើលអាណាលីយមុនឲ្យមើលតំណើមើលអញមើលហែងដូចប៉ុនបាច់ចឹងណាតំណើដូចអលីយទៅធំមែនប៉ិនដូចតកោចឹងណាអញទូចមែនណាប៉ិនភ្លឺទៅភ្លឺទៅរឹងទូចចឹងវាក្លំបងប្អូនគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបងប្អូនប្រវត្តិសាស្ត្រខ្មែរមិនដែលមានទេបងប្អូនធ្វើដូចយើងបានណាលោកត្រាតែមនុស្សលួតផុតលួតម្លងប្រយោជន៍ផ្ទាល់ខ្លួនបានបើមនុស្សនៅក្នុងប្រយោជន៍ផ្ទាល់ខ្លួនធ្វើមិនបានទេថាទៅប៉ះគេប៉ះឯងចង់បានស្លឹកណោតនេះទៅមិនរួចទេចឹងបានខ្ញុំបងប្អូនតើនិយាយដល់ព្រះពុទ្ធខ្ញុំកើតសទ្ធាជ្រះថ្លាថាក្នុងលោកនេះមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងមែនគេថាបើអត់ព្រះសម្មាសម្ពុទ្ធត្រាស់ដឹងខ្ញុំថាអ្នកណាតសេកពីហ្នឹងពាក្យហ្នឹងពាក្យប្រាក់ហ្មងខ្ញុំថាប្រាក់ហ្មងអ្នកណាតសេនឹងខ្ញុំថាពាក្យនឹងប្រាក់ហ្មងគេថាអត់មានទេព្រះសម្មាសម្ពុទ្ធតែពាក្យអ្នកនិយាយក្នុងកពីនឹងខ្ញុំថាប្រាក់ហើយទោះបីមិនមែនសមណៈគោដំក៏ដោយណាក៏ដោយខ្ញុំថាពាក្យប្រាក់ពួកអស់ចាពេកចុះបងប្អូនដូចរឿងលោកធរព្រះពុទ្ធលោកចាត់ទុកជាប្រយោជន៍ផ្ទាល់ខ្លួនលោកធរលៀបយុះទសើសុកហើយនឹងធរ4ផ្ទុយបងប្អូនតរអ្នកប្រាជ្ញក្នុងលោកកតិសម្បូរណាស់បងប្អូនតែអត់មានក្បែរកតិនឹងមួយកតិរបស់ព្រះពុទ្ធណាព្រះពុទ្ធលោកសម្ដែងពីលោកធម៌8យ៉ាងដែលជាផលប្រយោជន៍ផ្ទាល់ខ្លួនរបស់មនុស្សគ្រាន់តែចង់បានមុខបានមាត់បានតួនាទីនឹងក៏ចាត់ទុកជាប្រយោជន៍ផ្ទាល់ខ្លួនណាបងប្អូនណាគ្រាន់តែចង់បានឲ្យគេសរសើរខ្លាបងប្អូនចំណាយលុយ20លានណា20លានដុល្លារណាគ្រាន់តែចង់ឲ្យគេសរសើរហ្នឹងហើយបងប្អូនឃើញវាចាយលុយ20លានទៅនោះហ៊ូយអាគាត់នឹងចិត្តល្អបងប្អូនមើលបន្តិចទៅបានដឹងថានឹងចង់បានមុខទេមុខនឹងធំណាបងប្អូនណែបងប្អូនណាបងប្អូនសំងាយប្របាក់រឿងស៊ីហេដល់ធ្វើមិនអាចឲ្យតាបានស៊ីអញធូរបងប្អូនណាមើលច្បាស់ស៊ីអស់លុយតិចណាស៊ីមួយថ្ងៃ3ពេលអស់លុយតិចណាអាសប្បាយតាមភ្នែកអូលុយច្រើនណាបាយតាមភ្នែកគ្រាន់តែចង់ឃើញប្រទេសគេហ្នឹងអស់លុយវត្តប៉ះហោះតែមើលបងប្អូនហើយមកវិញបានអីតិចទេបានអីតិចផងបើស៊ីបានចូលពោះចាញ់អាចខ្លះបានទៅជាសាច់ក្នុងខ្លួននៃខ្លះបានស៊ីអាមើលទៅទេអូយបងប្អូនណាមិនបានទេណាអាមើលហ្នឹងជីខ្វះហោះតែមើលដល់ស្រុកគេអាខ្លះគ្រាន់តែចង់មើលអញណាអូអញចង់នៅលើកពូលភ្នំមកមើលចង់ទៅស្អាតដីអាណាក៏អញយកដែរគ្រាន់តែចង់មើលហ្នឹង
មើលអាខ្លះគាត់ចង់សោយតាមអារម្មណ៍ឮតាមតិចគេទៅសើហ្នឹងងប់គេងប់អញអស់លុយច្រើនណាផ្លូវមួយភួយនឹងបងប្អូនណាខ្ញុំថាអាផ្លូវស៊ីអស់លុយតិចជាងគេប៉ិនបងប្អូនសប្ងាយថាអញខ្វះស៊ីបងប្អូនណាខ្ញុំថាខ្វះស៊ីនៅស្រួលទេបងប្អូនអាខ្វះតាមតិចអាខ្វះតាមភ្នែកនេះបងប្អូនអាខ្វះតាមច្រមុះមិនសូវប្រមាណទេអាខ្វះតាមតិចអាខ្វះតាមភ្នែកហើយនៅអាខ្វះតាមមនុស្សអូបងប្អូនណាអស់លុយច្រើនណាហើយបងប្អូនមើលអត់ឃើញអត់ឃើញថាមនុស្សខ្លះគ្រាន់តែចង់បានឲ្យគេសរសើរនឹងចំណាយលុយអស់រាប់លានណាបងប្អូនព្រះសម្មាសម្ពុទ្ធចាប់ទៅនឹងចំហ្មងបងប្អូនលោកថាលោកធម៌8យ៉ាងអានឹងប្រយោជន៍ផ្ទាល់ខ្លួនរបស់មនុស្សទូទៅលោតអត់រួចប្រយោជន៍ផ្ទាល់ខ្លួន8យ៉ាងហ្នឹងបងប្អូនហើយអ្នកប្រាជ្ញណាមួយក៏អត់មានកតេក្បែរនឹងណាអញ្ចឹងបានខ្ញុំមើលកតេរបស់ព្រះសម្មាសម្ពុទ្ធហើយនឹងមើលមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធខ្ញុំកើតសទ្ធាជ្រះថ្លាថាក្នុងលោកនេះពិតជាមានមនុស្សត្រាស់ដឹងមែនទោះបីមនុស្សនឹងមិនឈ្មោះសមណគោដំក៏ខ្ញុំដឹងថាមានមនុស្សណាមួយនោះជាអ្នកត្រាស់ដឹងដែរពីព្រោះយើងមើលជ្រៅក្នុងធម៌នឹងទៅដឹងថាមនុស្សធម្មតាមិនអាចធ្វើកើតហើយក៏មិនអាចយល់រឿងនឹងកើតដែរខ្ញុំសូមបញ្ចប់សម្រាប់ដំគ្រាចុងក្រោយរបស់ខ្ញុំតែប៉ុណ្ណេះសូមអរគុណ